នេះគឺជាវីដេអូទាំងស្រុងដែលបង្ហាញអំពីការដើរទស្សនកិច្ចដោយផ្ទាល់របស់គណៈអធិបតីក្នុងកម្មវិធីតាំងពិព័រណ៍ស្នាដៃសាស្ត្រនៅវិទ្យាល័យហ៊ុនសែនតាពាំង3នាព្រឹកថ្ងៃទី6 ខែមេសាឆ្នាំ2026នាព្រឹកថ្ងៃទី6 ខែមេសាឆ្នាំ2026នេះវិទ្យាល័យហ៊ុនសែនតាពាំង3បានរៀបចំកម្មវិធីតាំងពិព័រណ៍ស្នាដៃសាស្ត្រចំនួនទី1ដែលមានទីតាំងនៅវិទ្យាល័យហ៊ុនសែនតាពាំង3ផ្ទាល់ដែលមានការចូលរួមពីគណៈអធិបតីមួយចំនួនដូចជាលោកស្រីសូនីនតំណាងលោកសៅមឿនអភិបាលនៃគណៈអភិបាលស្រុកឈូកលោករតសារ៉ាត់ប្រធានអង្គការអូរីដាលោកជាចំណានតំណាងវិទ្យាស្ថានភូមិបច្ចេកទេសភូមិភាគឌីជោសែនកំពតលោកអូឌីតំណាងការិយាល័យអប់រំយុវជននិងកីឡាស្រុកឈូកលោកធានស៊ីថាអនុប្រធានការិយាល័យសង្គមកិច្ចលោកអុកសវណ្ណាតំណាងមន្ទីរអភិវឌ្ឍជនបទខេត្តកំពតលោកតង់វណ្ណរិទ្ធនាយកវិទ្យាល័យហ៊ុនសែនតាពាំង3ក្រៅពីគណៈអធិបតីក៏មានការចូលរួមពីខាងក្រុមប្រឹក្សាឃុំកងកម្លាំងរក្សាសណ្ដាប់ធ្នាប់អាណាព្យាបាលសិស្សលោកគ្រូអ្នកគ្រូនិងសិស្សសាស្ត្រទាំងអស់នៃវិទ្យាល័យហ៊ុនសែនតាពាំង3ហើយកម្មវិធីអេនីដានេះបានផ្ដល់អត្ថប្រយោជន៍ឲ្យយើងធ្វើការងារពីចម្ងាយបានជាងាយស្រួលនិងចំណេញពេលវេលាតែអាចឲ្យយើងចូលក្នុងកម្មវិធីកុំព្យូទ័រមួយទៀតដើម្បីចូលដោះស្រាយបញ្ហាផ្នែក software និងដំណើរកម្មវិធីកាន់តែក៏ជាគណៈការកាន់តែច្រើនកំបោដំណាក់ទឹកនៅក្នុងកំបោកាន់តែធំហើយចោលក្តៅឲ្យចោលបានធ្វើឲ្យកំបោប្រសាទខាងទីបំផុតទឹកក៏ធ្លាក់មកខាងដៃវិញដែលអំពីមេតាដែលមាននៅក្នុងផ្ទះស្រាប់ហើយការធ្វើដំបូងយើងមានទឹកហើយដល់មកយើងដាក់ស្រួលចូលយើងកូរឲ្យចេញពីពុះហើយដល់មកទៀតយើងយកអារែងហ្នឹងផ្អប់ឲ្យវាចេញរះទៀតយើងចាប់ដើមមកត្រង់អាជំនួសហ្នឹងហើយពូតអាឡៃត្រង់កុំឲ្យវាឆេះអាបានដៃត្រង់ដល់មកទៀតយើងចាប់ដើមបត់វានឹងឃើញផលិតផលបាយទៅចូលកន្លែងនេះបាទដល់ពេលដល់ពេលអត់បញ្ហាអូខេសំឡេងខ្លះហ្នឹងខ្ញុំតាមពីមើលយេទៅឯនោះជាបាសាលីគុណភាពវាជួយឲ្យបបោមាត់ឬរលោងមានសម្ភារទៅទៀតដើមពីខ្លះគុណយើងខំឡើងពីខូចឆ្មាមិនស្អីហើយដល់បន្តអានេះយើងផ្លាស់ណាមកដោយសារតែវាបានជាសំពីគឺយើងអាចរកបាននៅតាមភូមិចំបាចាំពីកម្មវិធីការតាមពីការតូចការបាទ
ดองไอ้ปูนดองไอ้ปูนมีแต่มันดองอันนี้อันนี้นั่นเว้ยนี่มันร้อนแบบดองโอเคจำซาวเราเราดองไปคนด้านได้เจอมุ้ยปีใบปูนเราตามหนุ่มดับชีวิตการเล่นเกมมองปัญญานั่นไงเป้ารถนั่นไงcái này mấy cứ những cam nữa tí nét lên bây giờ là những ăn bao cả bán xin chục ở đây hết ăn rồi ăn lên thằng này nghe ăn cơm muối mà với cam được nhặt lên đây rồi là dân anh tôi đi đến bình tái là dân miền công làm trong biên làm trong ai tôi qua hạ đâu lúc kia qua ngay hay sang đâu cả lá hai đây và sắc để phụ dân ở phía ban ở chỗ luôn sang ca tiếp sang ca bắt hay sang ca bắt ní phụ dân sang ca ở các đa son từ địa qua thôi nhật chiết tôi chia trong một bao rau bột và hóm đại thiếu rau có quấy hay nắng cao hay trong bánh hóm đấy trong một chuyện há hay đèn tích chia là bánh và hóm này cái chia tiềnนี่มันจะทันต้องกล้องมันจะใช้แจมเทียนบอลกระห้ามใดเทียมชีนเปลี่ยนได้เยอะแกหลุดด้วยนี่พวกเยอะทั่วม้าน้องโก้น้องดับไปเอาเนี่ยแต่อัตวันสกัวหลับปีแกหลุดด้วยแกหลุดด้วยรู้แทนแกหลุดด้วยแกได้ดับนางไอ้ประเทศกัมพูชาเยอะคนด้านนะเป็น We are preparing the innovation plan. Now I'm going to tell you about the concept, the most spoken languages in 2023. Language is approximately about 610 million people speak this language. And the last one is German. Germany's language is approximately about 133 people. 30 million people speak this language. How about in Cambodia for English speaking? I think in a little bit speaking English. Pun aku cô nào ai cô đóด้วยการแปะมาดูกับรักกับแปะเนี่ยได้เบียนอายุประหารเยอะมีก็เตียนวัดเยอะเตียนไปการแปะจงเรียนได้มาหมดกับรักกับแปะเนี่ยได้เบียนไว้จากเยอะหรือจะไว้นี่มีไปการแปะจงเรียนได้มาวันจงเนาะสำหรับกับแปะมีด้านแบบไม่ด้านนะที่บ้านลงอย่างรู้หรือเนี่ยมีคนตีบ้วนการส่งแปะมาจงเรียนได้มาcô tìm chám xong đắp xong bé nên bé vào hàng sát để xong đây là thuộc ra rất đi ra lại đi sang xa bé cho mày đây mà cô tìm chám xong đắp mình xong đắp xong bé để ơn đeo vào đá đẹp ta xong bé quay lại mua Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn